សួស្តីពុកម៉ែបងប្អូនបាទតោះកក់មុនតម្លៃពិសេសពុកម៉ែបងប្អូនបាទសម្រាប់គ្រឿងនេះបាទជាប្រភេទ013 option Persona ពុកម៉ែបងប្អូនបាទរៀបចំចូលទូបាទចេញពីកាលីមកស្រុកខ្មែរហើយពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលរកប្រភេទរថយន្តព្រុសបាទពណ៌សឆ្នាំខ្ពស់តម្លៃពិសេសបាទអាចមើលមួយគ្រឿងនេះបានពុកម៉ែបងប្អូនបាទតម្លៃគឺពុកម៉ែបងប្អូនបាទធ្វើការកក់មុនយើងគិតតម្លៃត្រឹមតែ 19ជាងទេបាទរៀបចំជូនពុកម៉ែបងប្អូនបាទស្អាតបាទសម្រាប់ឡាននេះគឺចូលទូចេញមកហើយបាទហើយនេះគឺជាវីដេអូបាទដែលយើងទិញបានភ្លាមភ្លាមពុកម៉ែបងប្អូនបាទតោះយើងមកមើលមកជុំពុកម៉ែបងប្អូនបាទសម្រាប់ឡាននេះបញ្ជាក់ជូនពុកម៉ែបងប្អូនបាទជាប្រភេទឡានកលីឡានប្រើតាមផ្ទះសាច់ដែកខ្ចៅខ្យងថ្មីបាទអត់ច្រេះហើយបាទអ្វីដែលពិសេសសម្រាប់ឡាននេះគឺទឹកថ្នាំគឺស៊ីនមជុំទៀតពុកម៉ែបងប្អូនបាទសម្រាប់តែមកាងក៏នៅដែរពុកម៉ែបងប្អូនបាទ ចឹងសម្រាប់ពុកម៉ែបងប្អូនមកចង់បានតម្លៃពិសេសបាទធ្វើការកក់មុនបាទយើងខ្ញុំគិតតម្លៃពិសេសជូនតែម្ដងពុកម៉ែបងប្អូនបាទ013បាទតម្លៃត្រឹមតែ19ជាងទេបាទយើងរៀបចំជូនមកស្អាតហើយសម្រាប់ option នេះគឺបាទប្រភេទយ៉ាន់បង17ទៀតបាទមកដល់ស្រុកខ្មែរគឺយើងដាក់យ៉ាន់សៀនជូនពុកម៉ែបងប្អូនបាទប្រភេទ option Persona គឺបាទប្រភេទពូកស្បែកបាទពណ៌ខ្មៅធ្នេក្រហមបាទឆ្លោះស្អាតពុកម៉ែបងប្អូនបាទសម្រាប់ពូកស្បែកវាគឺនៅ original ទាំងអស់ពុកម៉ែបងប្អូនបាទអញ្ចឹងរួចរាល់ឡើងសម្រាប់ពុកម៉ែបងប្អូនបាទដែលចង់បានប្រភេទព្រុសបាទពណ៌សឆ្នាំខ្ពស់013ចង់បានតម្លៃពិសេសតម្លៃត្រឹមតែ19ជាងបាទធ្វើការកក់មុនយើងខ្ញុំគិតតម្លៃពិសេសជូនពុកម៉ែបងប្អូនបាទអ្វីដែលកាន់តែពិសេសគឺបានឡានកលីឡានស្អាត សាច់ដែកខ្ចៅខ្យងថ្មីបាទប្រភេទឡានទឹកថ្នាំស៊ីនមជុំបូករួមជាមួយនឹងការធានាជូនពុកម៉ែបងប្អូនបាទរៀបចំជូនមកស្អាតបាទឥឡូវយើងមកមើលបាតក្រោមពុកម៉ែបងប្អូនបាទសម្រាប់បាតក្រោមបាទបញ្ជាក់ជូនពុកម៉ែបងប្អូនបាទគឺថ្មីហ่ะបាទលាងតែទឹកក្តៅបាទធានាជូនតែម្ដងបាទគឺសាច់ដែកគឺថ្មីតែម្ដងបាទតោះហើយឥឡូវយើងបន្តមកមើលប្លុកម៉ាស៊ីនទៀតពុកម៉ែបងប្អូនបាទសម្រាប់ប្លុកម៉ាស៊ីនបាទអឺ គឺមានធានាជូនហើយពុកម៉ែបងប្អូនបាទមើលបាតក្រោមប៉ុណ្ណេះបាទប្លុកម៉ាស៊ីនគឺធានាថាខ្ចីតែម្ដងបាទសម្រាប់ប្លុកម៉ាស៊ីននេះគឺលាងតែទឹកក្តៅពុកម៉ែបងប្អូនបាទលាងតែទឹកក្តៅទៅគឺខ្ចីញញតែម្ដងបាទអញ្ចឹងរួចរាល់ឡើងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានប្រភេទឡានកលីឡានប្រើតាមផ្ទះបាទប្រភេទឡានស្អាតស្អាតមានវីដេអូមានភិនភាគជូនពុកម៉ែបងប្អូនបាទអាចទំនាក់ទំនងខាងយើងខ្ញុំបានអរគុណច្រើន។